សម្រាប់ទិព្សាប្រទេសជប៉ុនយើងឃើញថាបានទទួលការស្វែកគុំហើយនឹងគ្រប់តពីសํานាក់អ្នកបរិភោគច្រើនដោយសារតែក្របស្វាយចន្ទីយើងមានគុណភាពខ្ពស់មានទំហំគ្រប់ធំហើយយើងមានជំនឿច្រើនសម្រាប់អ្នកបរិភោគទាំងក្របស្វាយចន្ទីដែលយើងលីងហើយនឹងក្របស្វាយចន្ទីដែលមិនលីងដែលក្របស្វាយចន្ទីឆៅដែលទិព្សាប្រទេសជប៉ុនអ្នកបរិភោគនោះគាត់និយមទទួលទាន ស្វតិជនទីប្រភេទរបៀបនឹងហើយក្រោយតាពីនេះអឹមតាមរយៈអាយដំរដ្ឋមន្ត្រីអឺលោកផ្ទាល់ក៏ដោយជាក្រសួងកសិកម្មទាំងមូលបានសំដែងការសប្បុរកម្មហើយនឹងអព្ភុនចម្ពោះក្រុមហ៊ុន Mirad ដែលបានជ្រើសយកប្រទេសកម្ពុជាដើម្បីវិនិយោគនៅក្នុងខ្សែចង្វាក់ប្រតិកម្មស្វតិជនទីនេះចាប់តាំងពីការកែច្នៃស្វតិជនទីសម្រាប់នាំចេញទៅកាន់ទីផ្សារប្រទេសជប៉ុនផងហើយនឹងការបំលែង សម្បុកក្របស្បាយចន្ទទីទៅជា바이오ម៉ាស់នេះគឺជាការរួមចំណែកដ៏សំខាន់ របស់វិស័យកសិជននៅក្នុងការជួយជ្រោមជ្រែងទៅដល់វិស័យកសិកម្មទៅកម្ពុជាហើយទន្ទឹមខាងនេះกระทรวงកសិកម្មរុក្ខាប្រមាញ់និងនេសាទក៏ដូចជារាជរដ្ឋាភិបាលកម្ពុជាទាំងមូលក៏បានបង្កើតនៅយូនិកាក៏ដូចជាគណៈទីគោលនយោបាយជាច្រើនដើម្បីជួយត្រួតត្រង់ហើយនឹងផ្ដាល់ការគាំទ្រទៅដល់អ្នកវិនិយោគក៏ដូចជាសហគមន៍កសិកម្មដើម្បីធ្វើយ៉ាងណាឲ្យពួកគាត់មានលទ្ធភាព អភិបាលខេត្តハイนងគុតផ្គងវត្ថុធិដានក្របសាជន្ទីនិយាយដូចជាធម្មងទៅដល់ក្រុមហ៊ុនអ្នកវិនិយោគដែលដាក់ទុនវិនិយោគនៅកម្ពុជាជាចា